អូខេសួស្តីអ្នកនរគ្នាអញ្ចឹងជួបគ្នានៅក្នុងវីដេអូបន្ទាប់ដែលនៅក្នុងវីដេអូទី3នេះខ្ញុំនឹងបង្ហាញអ្នកនរគ្នាពាក់ព័ន្ធជាមួយនឹង scope ការងារមួយចំនួនមុននឹងយើងឈានទៅដល់ការរកបរិមាណអញ្ចឹងណាអញ្ចឹង scope ធំៗ3របស់យើងទី1គឺការងារ preliminary work ទី2ការងារ structure និងទី3ការងារ architect នៅក្នុងការងារ prelim នេះគឺជាការងារមិនផ្ទាល់ដែលវាមិនមាននៅក្នុងខាងសន្សំរបស់យើងទេដែលមានដូចជាការងាររៀបចំការដ្ឋានការងារដឹកជញ្ជូន management fee និងការងារផ្សេងទៀតដែលទាំងអស់ហ្នឹងគឺវាអាស្រ័យទៅលើប្រភេទនៃគម្រោងរបស់យើងផងដែរហើយដើម្បីរកទាំងអស់ហ្នឹងបានគឺទី1យើងត្រូវដឹងអំពីរយៈពេលសរុបនៃគម្រោងក៏ដូចជាresource ដែលយើងត្រូវប្រើនៅលើគម្រោងរបស់យើងហ្នឹងនៅក្នុងការសិក្សាសាធារណៈជាទូទៅយើងមានសៀវភៅមួយដែលជាសៀវភៅរបស់លោកគ្រូចម្រើនសម្រាប់ការគណនាក្រុមជាងក៏ដូចជាបុគ្គលិកនិងពាក់ព័ន្ធជាមួយនឹងជំរកសស្ថានផ្សេងៗអញ្ចឹងណាហើយនៅក្នុងនោះមានច្រើនទៀតពាក់ព័ន្ធជាមួយនឹងប្រព័ន្ធបរិមាណទឹកបរិមាណភ្លើងការដឹកជញ្ជូនសម្ភារៈអញ្ចឹងមានច្រើនក្នុងនោះបន្តមកទៀតការងារ structure ការងារ structure គឺយើងត្រូវបានបែងចែកជាពីរទី1ការងារ substructure និងទី2 superstructure ដែលត្រឹមកសសរចុះទៅក្រោមហ្នឹងគឺជា substructure ហើយត្រឹមក្នុងក្បាត់ឡើងមកលើគឺជា superstructure ដែលនៅក្នុង substructure ហ្នឹងយើងមានដូចជាការងារកាយដីការងារគ្រឹះការងារកាត់ក្បាលគ្រឹះការងារបេតុងសម្អាតការងារបង្ហាប់ដីការងារជើងតាំងការងារកសសរនិងការងារលុបដីវិញអញ្ចឹងទៅអញ្ចឹងបន្ទាប់មកនៅក្នុងការងារ superstructure មានការងារថ្នាំមានការងារកម្រាលខណ្ឌមានការងារសសរនិងការងារជាដើមដែលបរិមាណដែលយើងត្រូវរកមានដូចជាការងារបេតុងការងារពុម្ពនិងការងារដែកអញ្ចឹងទី3ការងារ architect ការងារ architect វាប្រែប្រួលទៅតាមការ design ប្រភេទគម្រោងផ្សេងៗគ្នាដែលការងារធំៗមានដូចជា wall and partition wall finish floor finish door and window ceiling និង other work អញ្ចឹងនៅក្នុង other work ហ្នឹងវាមានច្រើនវាអាចមានជា landscape វាមានជា facade work វាមានជាការងារ plantable អីចឹងណាវាច្រើនអញ្ចឹងចំពោះការងារ wall and partition នេះវាគឺសំដៅទៅលើប្រភេទអញ្ចឹងដែលវាអាចមានជាអញ្ចឹងឥដ្ឋជាអញ្ចឹងកញ្ចក់ជាអញ្ចឹងដែលធ្វើអំពី smart board គ្រោងដែកនិយាយទៅឲ្យទៅជាប្រភេទអញ្ចឹងអញ្ចឹងណាបន្ទាប់មក wall finish wall finish គឺជាប្រភេទនៃការងារបញ្ចប់របស់ជញ្ជាំងដែលអាចមានថ្នាំអាចជាការ៉ូអាចជាប្រភេទ wallpaper អញ្ចឹងណាបន្ទាប់មកការងារ floor finish អាចមានជាការ៉ូអាចមានជា decking វាមានជា epoxy និយាយទៅឲ្យតែជាប្រភេទ finish របស់ floor ដូចគ្នាដែរការងារ door and window ceiling អាចមានជាពីដានជីបសំបត្តិធម្មតាពីដានឈើអីផ្សេងអញ្ចឹងណាអញ្ចឹងបន្ទាប់ពីខ្ញុំបង្ហាញពី scope ហើយខ្ញុំនឹងចូលទៅដល់ការរកបរិមាណនៅក្នុងការរកបរិមាណនេះគឺខ្ញុំធ្វើជាតារាងបែបនេះបន្ទាប់មកខ្ញុំនឹងធ្វើការទាញប្លង់តាមប្រភេទនីមួយៗតាមជាន់នីមួយៗចូលនៅក្នុងតារាងនេះដើម្បីងាយស្រួលនៅក្នុងការរកបរិមាណអញ្ចឹងណាបើសិនបើយើងធ្វើការកែតម្រូវនៅចំណុចណាមួយយើងអាចមកឆែកមើលដោយសារតែនៅពេលដែលយើងរកបរិមាណហើយយើងធ្វើការ note នៅលើហ្នឹងអញ្ចឹងណាអញ្ចឹងនៅពេលដែលមានការកែប្រែយើងងាយនៅក្នុងការឆែកឥឡូវខ្ញុំចាប់ផ្ដើមធ្វើការទាញទៅនេះជាការងារគ្រឹះរបស់ខ្ញុំនៅពេលដែលខ្ញុំទាញចូលហើយខ្ញុំចាប់ផ្ដើមដូរពណ៌ដោយសារបើសិនករណីខ្ញុំបង្កើត layer នៅក្នុងការរកបរិមាណនេះវាមានភាពងាយស្រួលក្នុងការមើលអញ្ចឹងណាដោយសារតែពណ៌នេះស្រាលហើយយើងបង្កើតពណ៌ layer ដែលយើងត្រូវការដិតមកវាងាយស្រួលនៅក្នុងការមើលអញ្ចឹងបន្ទាប់ពីខ្ញុំធ្វើការដូរពណ៌ហើយខ្ញុំចាប់ផ្ដើមធ្វើការបន្លុកបបផាយអូខេអញ្ចឹងខ្ញុំចាប់ផ្ដើមធ្វើការទាញបន្តមកទៀតមកតោះមកខ្ញុំធ្វើការដូរពណ៌ដូចគ្នាអូខេបន្តមកខ្ញុំបន្លុក
ខេចានេះខ្ញុំទាញដាក់មកគៀនបន្តិចដើម្បីងាយស្រួលពេលខ្ញុំ note នៅតាមគៀននេះអញ្ចឹងខ្ញុំធ្វើបែបហ្នឹងរហូតដល់អស់ការងារ structure ការងារ record ដូចគ្នាយើងរៀបជាជាន់មកបន្ទាប់មកមានជាប្រភេទការងារវាមានរៀបរាប់ខាងលើអញ្ចឹងហ្នឹងមាន wall and partition wall finish floor finish door window អញ្ចឹងមកអញ្ចឹងធ្វើបែបហ្នឹងរហូតហើយនៅក្នុងវីដេអូបន្ទាប់ខ្ញុំនឹងចាប់ផ្ដើមធ្វើការរកបរិមាណតែម្ដងអញ្ចឹងណាអរគុណជួបគ្នានៅក្នុងវីដេអូបន្ទាប់